នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតថរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលោកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គមានព្រះវត្តមានគង់ជាអធិបតីនេះកន្លែងប្រារព្ធបញ្ញកម្មវេលាគ្រានេះនិងព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ឬសំឡេងពធក្នុងនេតិអប់រំជីវិតតាមគន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពនឹងដោយសេចក្តីកោតក្រែងពងពោះអំពីខ្ញុំព្រះករុណាអេតេនៈសច្ចវិជេនៈដោយពាក្យសច្ចៈវិជាពលបតនមសការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតសัพពទាសូមសរីសួស្តីជាយមង្គលវិបុលសុខគ្រប់យ៉ាងកើតមានដល់ប្រគុណចាស់អស់លោកពុទ្ធបរិស័ទទាំងអស់កំបីខានអីតោបរង្គតហមំទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាថ្មភាពនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចែកជូនចំពោះព្រះគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារសៀលនេះជារសៀលថ្ងៃអាទិត្យ4កើតខែចេឆ្នាំមុំីឆោស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី1ខែមិថុនាឆ្នាំ2014ពិធីបុណ្យនេះប្រពធ្វើនៅគេហដ្ឋានរបស់លោកស្រីវង្សច័ន្ទរស្មីស្ថិតនៅផ្ទះលេខ14ផ្លូវលេខ315សង្កាត់បឹងកក់2ខណ្ឌទួលកោករាជធានីភ្នំពេញចាស់ទៀនប្រធានផ្ដើមបុណ្យមានលោកវង្សភិរុនលោកស្រីច័ន្ទហៀងព្រមទាំងបុត្រត្រូវជាកូនលោកស្រីវង្សច័ន្ទរស្មីនិងលោកមឿនម៉ានីព្រមទាំងបុត្រត្រូវជាកូនលោកវង្សសុខសេរីនិងលោកស្រីតុយពូលីដេតព្រមទាំងបុត្រត្រូវជាកូនលោកស្រីវង្សថាវីនិងលោកអ្នកសុធាព្រមទាំងបុត្រត្រូវជាកូនលោកនូប៊ុនខាលោកស្រីកុចធីព្រមទាំងបុត្រត្រូវជាប្អូនលោកស្រីមិត្តចរេនព្រមទាំងបុត្រត្រូវជាប្អូនលោកស្រីមិត្តវណ្ណាលោក
ផងដើនព្រមទាំងបុត្រត្រូវជាប្អូនលោកស្រីនូចន្ទធីនិងលោកមុំលនព្រមទាំងបុត្រត្រូវជាប្អូនលោកនូថុលលោកស្រីកុយកែវលីនដាព្រមទាំងបុត្រត្រូវជាប្អូនទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រពន្ធធ្វើពិធីបុណ្យគម្រប់ខួប7ថ្ងៃយុទ្ធសកលជូនចំពោះដល់វិញ្ញាណក្ខន្ធបាសិកាមិត្តសារម្មបានទទួលមរណភាពកាលពីថ្ងៃអង្គារ14រោចខែពិសាខឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី27ខែឧសភាឆ្នាំ2014វេលាម៉ោង 5:30 នាទីល្ងាចក្នុងជនមេយុ73វស្សាដោយជារាពាតស្រែហេតុនេះកូនចៅប្រុសស្រីទាំងឡាយប្រពន្ធធ្វើពិធីបុណ្យគម្រប់ខួប7ថ្ងៃនិងឧទ្ទិសកុសលជូនចំពោះដល់លោកយាយបាសិកាសារម្មហើយបាភិបក៏ទទួលការនិមន្តសម្ដែងធម៌ថាម៉ោង3ហ្នឹងអពដល់តែវាមិនដល់ញោមមកពីតកែវតើទឹកមិញហ្នឹងញាតញោមទៅធ្វើចង្ហាន់ហ្នឹងច្រើនវត្តប្រាសាទនាងខ្មៅទៅពេលច្រើនទៅទេសនាចប់ម៉ោង1ជាងបាត់នឹកឃើញដល់មកផ្លូវចកាដូងវាលឿនចំចកាដូងចំមកផ្លូវជាប់ហ្មងអាផ្លូវគេចាក់បេតុងទៅអាទៅក៏មិនទៅអាមកក៏មិនមកជាប់ឥឡូវត្រូវរੂទេសនាចប់ងាលទៅទៀតញោមណាបើមីក្រូគេលឺស្រួលអាម៉ែតើមីក្រូលឺស្រួលហ្នឹងទេព្រោះអាតើមីក្រូលឺមិនស្រួលទេអត់សូវព្រោះញោមបើមីក្រូនេះលឺស្រួលគិតទេអធរព្រោះឲ្យញោមស្ដាប់ម្ដងឯងញោមចង់ស្ដាប់ធរព្រោះទេចង់មែនទេនឹងចាំមើលថ្មទេធរព្រោះឲ្យស្ដាប់អញ្ចឹងស្ដាប់ណាថ្មទេធរព្រោះនៅក្នុងព្រះសាសនាយើងនេះយើងឃើញមានពុទ្ធបរិស័ទបានភ្ញាក់រលឹកដោយសតិនិងសម្បជញ្ញៈនឹងច្រើនជាពិសេសត្រង់ពេលយើងឃើញបុណ្យសពនិងបុណ្យខួប7ថ្ងៃ100ថ្ងៃឯងម្ដងហ្នឹងយើងនឹកឃើញខ្លួនយើងហ្នឹងច្រើនសាសនាដតីគេអត់មានធ្វើបុណ្យ7ថ្ងៃទេណាញោមអត់ដែល7ថ្ងៃ100ថ្ងៃអីទេអត់មានទេអញ្ចឹងសាសនារបស់យើងនេះមានបុណ្យ7ថ្ងៃថ្មក៏សូមផ្ដាំញាតញោមផងដែរបើសិនណាធ្វើបុណ្យយើងដាក់7ថ្ងៃកុំដាក់គូបជាមួយ100ណាញោមណាបើធ្វើ7ឲ្យចំ7បើធ្វើ100ឲ្យចំ100កុំបន7ថ្ងៃលី100ថ្ងៃអាហ្នឹងគេហៅថាបន់ភូតនឹងបន់កុហកញាតញោមដែរឃើញណាដែរឃើញគេដាក់ចឹងហ៎នឹងបន7ថ្ងៃនឹង100ថ្ងៃបន់នឹងបន់កុហកតាតើធ្វើបន់អស់មកកណោក៏គោកយើងដាក់មកក៏ហក់គេញោមទើមស្លាប់បាន7ថ្ងៃដាក់100ថ្ងៃបាក់ភូតទេភូតទេនឹងខ្លះគេប្រាប់ថ្មថាដូចគុណបានគេដាក់អញ្ចឹងមកពី100កូនចៅអត់មានអីធ្វើធំដុំត្រូវហើយបើអត់អីធ្វើធំដុំយើងធ្វើតូចតូចក៏បានតែកុំដាក់7លីជាមួយ100ហើយនឹងមិនមែនភូតដល់លោកទេភូតដល់ទេវតាទៀត
ឥឡូវស្មាមកទេសឧទាហរណ៍គេដាក់បុណ្យ7ថ្ងៃនិង100ថ្ងៃស្មាត្រូវថាអញ្ចឹងត្រូវភូតគេដល់ទៅទេវតាណាអាចារ្យហៅសមន្តាចក្រវាលេសោអត្រាកិច្ឆន្ទុទេវតាសុធម្មាំងមនីរីចេសសន្តន្តុសកមោកតាំងទេវតានៅកន្លែងណាកន្លែងណាសូមអញ្ជើញមកបន100ថ្ងៃឆ្ងល់នេះទៅថ្ងៃមុន100ទៀតទេវតាក៏ឆ្ងល់ដែរមិនឆ្ងល់លើយើងទេណាញោមជឿទេអ្នកទួលកោជឿទេនេះស្មាប្រាប់ឲ្យជឿតើមិនខុសវិន័យទេហើយមិនមែនធ្វើទៅមិនបានបន់ដល់អ្នកស្លាប់ទេបានប៉ុន្តែក្រំតែដាក់ទៅរៀងភូតគេបន្តិចហើយដល់100យើងអត់អីធ្វើដាក់តើបាយមកស្រាក់ទៅប្រគេនលោកឬក៏ចាំនៅមុខផ្ទះយើងចាំមើលវិគុណអង្គណាលោកនិមន្តមកដល់ផ្ទះយើងដាក់បាតថ្ងៃទី100ទៅហើយឧទ្ទិសឲ្យដល់អ្នកស្លាប់ទៅដូចគ្នាអត់មានប្របាក់អញ្ចឹងបាច់ដាក់គួរគ្នាទេនេះផ្ដាំទុកណាញោមណាបើគេជំនះទៅទៅដាក់គ្មានទាស់វិន័យឲ្យវាដាក់ចោះបន្តែបើថាគេមិនជំនះទេកុំដាក់ល្អវាព្រោះស្ដាប់7ឲ្យវាចំ7 100ឲ្យវាចំ100ពួក7ហើយ100សរសេរលេខក៏ខុសគ្នាដែរណាញោមមែនទេណៅហើយអាមួយលេខ7អាមួយលេខ100ហើយបើរាប់ថ្ងៃក៏ខុសគ្នាដែរអាមួយបានតែ7អាមួយបានតែ100ថ្ងៃខុសគ្នាអញ្ចឹងបើយើងដាក់តែ7ឲ្យវាចំ7ហើយបើដាក់100ឲ្យវាចំ100ណាញោមណានៅក្នុងព្រះពុទ្ធសាសនាយើងញាតិញោមដឹងទាំងអស់គ្នាហើយរឿងអនិច្ចំទុក្ខំអនត្តាជីវិតសត្វលោកពីមួយជាតិទៅមួយជាតិពីមួយគណៈទៅមួយគណៈពីមួយនាទីទៅមួយនាទីពីមួយថ្ងៃទៅមួយថ្ងៃតែងតែត្រូវចំណាយបង់ពន្ធឲ្យម៉ាច់ជោគទាំងអស់គ្នាថ្មាក៏ត្រូវបង់ពន្ធឲ្យម៉ាច់ជោគញោមប្រុសញោមស្រីបុគ្គលចាស់លោកទាំងអស់សិតតែបង់ពន្ធឲ្យម៉ាច់ជោគទាំងអស់គ្នាយើងអត់ដឹងទេប៉ុន្តែរឿងគេដករាល់ថ្ងៃប៉ុន្តែយើងអត់ដឹងទេគេដកក៏នៅសើចសប្បាយតែមួយថ្ងៃត្រូវបង់ទៅទៅទេក៏យើងនៅតែសប្បាយមួយថ្ងៃត្រូវគេមកយកពន្ធអស់ចាស់ប្រពន្ធក្របលងក៏យើងនៅតែសប្បាយយើងអត់បានគិតទេតែសម្រាប់បញ្ញាក្នុងសាសនានេះមានច្រើនកកកដែលបានយកនៃបញ្ញាយកមកត្រេះរិះពិចារណាជាពិសេសនៅក្នុងប្រវត្តិរបស់បាសកក្នុងសាសនាបាសកទី10ឈ្មោះគាត់ថាអ្នកកុលៈបៃតាកហបតីក៏អ្នកកុលៈបៃតាកហបតីឧបាសកមួយនឹងជាឧបាសកដែលមានអេតតកៈកំពូលលើឧបាសកទាំងឡាយផ្នែកខាងជាអ្នកចេះនិយាយឲ្យអ្នកដតីនឹងស្និទ្ធស្នាលគាត់ប្រកែដំបូងឡើយចេះកាលអំពីអតីតជាតិរបស់គាត់ពនាមបតមុត្តរៈកាលនោះគាត់កើតនៅក្នុងនគរមួយឈ្មោះនគរហង្សវតីតែលពេលប្រពុតបតមុត្តរៈព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកបរិស័ទទាំងឡាយនាំគ្នាទៅស្ដាប់ធម៌ក្រឹកក្រឹកក្រែងក្រែងទៅស្ដាប់ពធម៌ទៅស្ដាប់ធម៌ហើយនាំគ្នាបូជាដោយគ្រឿងការញីការកំរងគ្រឿងកោបអីផ្សេងផ្សេងតេនឹងច្រើនជាហូរជាហែញោមទេបានឧបាសកនឹងគាត់កើតនៅក្នុងតកូលជា
អ្នកស្ដុកស្ដំមួយរូបហើយក៏នាំគ្នាទៅស្ដាប់ធម៌ជាមួយគ្នាព្រះពុទ្ធបតមុត្តរៈព្រះអង្គសម្ដែងធម៌តើដល់ចំពេលដែលព្រះអង្គតែងតាំងឧបាសកមួយរូបកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងអ្នកចេះនិយាយឲ្យអ្នកដតីស្និទ្ធស្នាលគាត់នឹងចង់បានតំណែងនឹងដែលពុទ្ធមួយព្រះអង្គណាតែងតាំងគាត់ក៏ចង់បានតួនាទីជាឧបាសកដែលឆ្នើមផ្នែកខាងនិយាយឲ្យអ្នកដតីស្និទ្ធស្នាលខំបំពេញបុណ្យធ្វើទានធ្វើយូរយូរទៅរហូតតាំងសេចក្តីប្រាថ្នាអំណាចនេះទាននេះខ្ញុំព្រះអង្គសូមឲ្យបានអនាគតជាតិបានពុទ្ធមួយអង្គណាមួយមកតែងតាំងខ្ញុំព្រះអង្គទុកនៅក្នុងតំណែងលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នកចេះនិយាយឲ្យអ្នកដតីស្និទ្ធស្នាលដោយឧបាសកថ្ងៃមុនព្រះអង្គបានតែងតាំងអញ្ចឹងព្រះពុទ្ធបតមុត្តរៈព្រះអង្គប្រមាលមើលមកកាលអនាគតមកសែនកាប់ញោមដល់ពេលប្រមាលមើលមកកាលអនាគតឃើញសេចក្តីប្រាថ្នារបស់ឧបាសកនេះនឹងបានសម្រេចនៅក្នុងរជ្ជកាលនៃក្នុងកាប់នៃព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមអញ្ចឹងរាប់ពីកាប់ដែលលោកជាកតទៅចំនួន100000កាប់តើ100000កាប់ទៅសេចក្តីប្រាថ្នានេះបានសម្រេចនៅក្នុងជាតិដែលលោកកើតជាអ្នកកុលៈបិតាកហបតីឬតើបានសម្រេច100000កាប់ជាកឲ្យអញ្ចឹងសប្បាយណាស់ញោមញាតិញោមអើយធម្មតាយើងឮអាគេគេថាស្អែកនឹងបានឲ្យរង្វាន់យើងក៏អត់ដែរតែនេះគាត់មិនមែនឮពីអ្នកណាទេឮពីពុទ្ធថាសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចនៅសល់100000កាប់ទៀតនឹងជួបពុទ្ធដែរគឺព្រះសមណគោតមគាត់នេះមិនមែនបានស្អែកទេ100000កាប់ជាគិតមើល100000កាប់សបាយហាក់បីដូចជាបានស្អែកអស់ចាណាញោមមកកាប់មិនមែន5ថ្នេទេណាញោមហោះច្រើនណាស់មកកាប់ញោមសេកាប់មែនប៉ុន្តែកបជើងបគឺនិយាយអំពីកាប់ដែលកណនីរហូតទៅដល់យកថ្មដែលមានកម្រាស់មួយយោជទៅតឹងមួយយោជបណ្ដោយមួយយោជហើយយោជនឹងនិយាយថា16គីឡូទាំងអស់ហើយ100ឆ្នាំឲ្យមនុស្សណាម្នាក់យកស្បៃមកជូតថ្មឲ្យពេញថ្មមួយយោជ100ឆ្នាំយកមកជូត100ឆ្នាំយកមកជូតតែសឹកថ្មកម្រាស់មួយយោជហ្នឹងបានឈ្មោះថាមកកាប់ហីជក់មាត់ម៉េចសំបើមណាស់ញោមច្រើនទេណែមើលបងគាត់ជក់មាត់ហ្នឹងមិនធម្មតាទេញោមច្រើនណាស់បងអញ្ចឹងរឿងមកកាប់នេះហើយយើងគិតមើលមួយសែនកាប់មួយសែនគឺ100000ហើយ100000គឺមួយសែនមែនទេញោមហើយបានសម្រេចមួយសែនដូចបានស្អែកអល់ណាស់ខំធ្វើបន់បំពេញបន់អំណាចនៃបន់នោះអស់អាយុបានទៅកើតនៅឋានទេវលោកទេវលោកក្រោយពេលដែលបានទៅទេវលោកនៅទេវលោកអស់បន់វិទេវលោកចុះមកទៀតចុះមកទៀតដឹងថាអាត្មាឯងនឹងបានជួបពុទ្ធសមណគោតមធ្វើបន្តទៀតទៅមកទៅមកទៅអត់ទៅប្រែតអត់ទៅដេរដឆានមិនទៅអសុរកាយមិនទៅនរកមកតែមនុស្សទេវតាមនុស្សទេវតាមនុស្សរួចដល់ប៉ុណ្ណឹងមកដល់ក្នុងសម័យពុទ្ធយើងព្រះអង្គត្រាស់ដឹងឡើងក្នុងលោក
គាត់នេះបានមកកើតនៅនគរមួយឈ្មោះថាសុងសុមិរៈគិរីនគរញោមឈ្មោះព្រោះទេនគរហ្នឹងសុងសុមិរៈគិរីនគរគាត់នឹងកើតនៅនឹងពុទ្ធជាអង្គម្ចាស់ត្រាស់ដឹងព្រះអង្គគង់នៅសាវត្ថីឯណោះក្រោយពេលព្រះអង្គចេញអំពីរាជគ្រឹះទៅទៅគង់នៅសាវត្ថីព្រះអង្គនៅសាវត្ថីចំណែកឯគាត់នេះដែលឈ្មោះថាអ្នកកុលៈអ្នកកុលៈបិតាកហបតីដោយសារកូនគាត់ឈ្មោះអ្នកកុលៈតើអញ្ចឹងគេហៅគាត់ថាអ្នកកុលៈបិតាប្រពន្ធគាត់គេហៅថាអ្នកកុលៈមេតាចឹងគេអត់ហៅឈ្មោះគាត់ទេដូចយើងមានកូនឈ្មោះសម្បត្តិចឹងគេហៅអើយម៉ែសម្បត្តិស្លាប់ទេញោមតាប់លើគេហៅចឹងដែរស្លាប់ហ្នឹងហើយដែរឈ្មោះកូនយើងឈ្មោះច្រាប់អីឈ្មោះកុំរស់ពេកឈ្មោះច្រាប់អីចឹងចឹងគេអើយម៉ែច្រាប់ស្លាប់លើដែរញោមស្លាប់លើដែរនៅសម័យនោះគេហៅចឹងដែរអ្នកកុលៈបិតាចឹងដឹងទៅហៅលោកហបតីនោះអ្នកកុលៈមេតាដឹងគេហៅថាលោកសថៃនីនឹងហ่ะលោកហបតានីដែលជាប្រពន្ធនឹងហ่ะព្រះសម្មាសម្ពុទ្ធព្រះអង្គក្នុងភាសាមួយនោះព្រះអង្គយាងមកឯសុងសុមិរៈគិរីនគរខ្ញុំដល់ពេលឮតែព្រះអង្គយាងមកគាត់នេះជាប្រពន្ធនឹងស្វាមីស្រស់ស្រួលគ្នាស្វែងរកគំនិតអីឲ្យស្មើគ្នានឹងអត់ងាយទេតែគាត់នេះប្តីក៏ចិត្តអញ្ចឹងប្រពន្ធក៏ចិត្តអញ្ចឹងប្តីក៏រកបនប្រពន្ធក៏រកបននេះរកទេញោមមែនទេឥឡូវនេះច្រើនតែប្រពន្ធបនប្តីផឹកហ៎ញោមនេះរកទេអារឿងប្តីបនប្រពន្ធបនប្រពន្ធបនប្តីបនបើរកបានទេវាទៅរកជារឿងរកបានដល់កំររកឮតែព្រះអង្គយាងមកឯសុងសុមិរៈគិរីនាំគ្នាទៅទទួលព្រះសម្មាសម្ពុទ្ធទាំងអត់ដែលឃើញព្រះអង្គហើយគាត់នេះតាមរៀបរាប់មកធ្លាប់កើតជាម្ដាយនឹងឪពុកព្រះអង្គ500ជាតិញោមធ្លាប់ជាពុទ្ធមេតាពុទ្ធបិតាព្រះអង្គធ្លាប់ព្រះបរមពុទ្ធសាសន៍កាលនៅជាព្រះបរមពុទ្ធសាសន៍ក្រាន់តែព្រះបរមពុទ្ធសាសន៍ធ្លាប់ទៅកើតក្នុងតកូលនឹង500ជាតិធ្លាប់កើតជាឪពុកមី500ជាតិធ្លាប់កើតជាអ៊ំ500ជាតិឯនាងជាប្រពន្ធនោះធ្លាប់កើតជាម្ដាយព្រះអង្គ500ជាតិធ្លាប់កើតជាមីងព្រះអង្គ500ជាតិធ្លាប់កើតជាអ៊ំព្រះអង្គ500ជាតិចឹងហើយបានឮតែព្រះហើយនៅមិនសុខហ្នឹងណាញោមអើយអត់ដែលឃើញមុខព្រះមិនដឹងតែមុខព្រះយ៉ាងម៉េចមិនដឹងតែរៀងព្រះយ៉ាងម៉េចមិនដឹងថាតំណាព្រះអង្គនឹងយ៉ាងម៉េចមិនដឹងថាទង្វើព្រះអង្គនឹងយ៉ាងម៉េចប៉ិនឲ្យឮតែព្រះទៅចង់ជួបព្រះតែហ្មងញោមអីហេតុតានិស័យណាញោមដូចញោមដែរហ្នឹងស្ដាប់លោកប៉ាឡោយូយូចង់មើលមុខដែរហ្នឹងមិនស្រួលបើអាយាយហុំទៅទេតាំងមិនតាន់កន្លោះឥឡូវកន្លោះចាស់ហើយញោមហ្នឹងតាំងពីស្ដាប់តាមរិទ្ធយោមកតណៅញោមខ្លះអត់ឃើញមុខលោកផងដឹងហ្នឹងជាស្ដាប់អាចារ្យមកសឹកប្រាប់មិនថាធ្វើអាចារ្យយូរមិនដែរជួបដូចកូនផងលឺសំឡេងអញ្ចឹងសំឡេងអាចារ្យក៏តែឃើញលោកដែរញោមចិត្តតម្រុំនឹងព្រះទាំងមូលមែនព្រះលេងណាព្រះមែនតែនព្រះអង្គយាងមកមានឧបនិស្ស័យទៅជួបព្រះអង្គតើទៅជួបហាក់បីដូចជាស្និទ្ធស្នាលញោមអ្នកកុលៈបិតាទៅឱបបាទអ្នកស្ទាបបាទព្រះអង្គហើយនឹងមេតា
អ្នកកុលមេដាទៅស្ទាបអង្អែលព្រះបាទព្រះអង្គភិក្ខុសង្ឃទាំងឡាយឃើញអញ្ចឹងព្រះអង្គទ្រង់ត្រាស់ឲ្យតាំងព្រះអង្គយាងមិនតាន់មកដល់តាមរាភិក្ខុទាំងឡាយថ្ងៃនេះបើឃើញហេតុការមិនស្រួលកុំខ្វាត់ឃើញអបាសក់ឃើញអបាសិកាណាមិនស្រួលភិក្ខុទាំងឡាយកុំខ្វាត់គាត់អីឲ្យគាត់ធ្វើចោះព្រោះព្រះអង្គដឹងថាគាត់ទាំងពីរធ្លាប់ជាម្ដាយធ្លាប់ជាឪពុក500ជាតិទៅហើយអញ្ចឹងសភាពនឹងមិនប្រកដីនឹងកើតឡើងអ្នកកុលបិតាចូលទៅឱបបាទព្រះអង្គពលលោកកូនណាយលោកកូនអត់មាននឹកម្ដាយនឹកឪពុកបន្តិចសោះបែកយូរហើយនេះញោមញាតញោមអើញាតញោមឮទេលោកកូនណាយលោកកូនបែកលោកកូនយូរហើយមិនក៏មិនមកប្រោះញោមផងញោមមិនដែរជួបកូនយូរហើយពលពីអញ្ចឹងញោមពីខោទាំងឡាយឆ្ងល់ហីមេតាបិតាព្រះអង្គនៅឯកបិលវត្ថុបរិយសម្ងៃនៅប្រទេសនេប៉ាល់កបិលវត្ថុបរិយឯនោះចុះមិនមកឯសង្ឃសុមេរកិរីនគរនេះថាគាត់នឹងត្រូវជាញោមប្រុសត្រូវជាញោមស្រីព្រះសម្មាសម្ពុទ្ធមានរឿងភេទអីកើតឡើងទៅបានក្នុងគណៈពេលនោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងប្រាប់មលាភិក្ខុទាំងឡាយកុលៈអ្នកកុលៈបៃតានិងអ្នកកុលៈមេដាកហបតានីនេះធ្លាប់ជាមេដាធ្លាប់ជាបៃតារបស់តថាគត500ជាតិទៅហើយនេះធ្លាប់កើត500ជាតិទៅមិនលេងទេញោមញាតញោមយើងអត់ដឹងទេញោមអត់ដឹងទេហើយសុយញោមកាមុនធ្លាប់ជាញោមថ្មផងអាថ្មអត់ដឹងទេមែនទេញោមអត់ដឹងទេហើយឬក៏កាលពីមុនញោមត្រូវចៅអាថ្មផងមិនដឹងហេងសួយអាថ្មតាញោមឯងចឹងទៅតាប៉ាឡោយចឹងទៅញោមទៅជាតាញោមឬក៏ញោមនេះត្រូវប្តីប្រពន្ធគ្នាកាលមុនធ្លាប់កើតជាមនុស្សប្រុសកាលមុនធ្លាប់កើតជាស្រីមើលអានន្នមើលអានន្នមិនតែប្រុសរហូតទេអានន្នមានជាតិមនុស្សកើតស្រីទេញោមកើតស្រីហើយមានជាតិមួយទៀតលួចស្រឡាញ់ប្រពន្ធគេកើតខ្ទើយទៀតបាទចឹងអ្នកខ្ទើយខ្ទើយកុំចូលសែស្រឡាញ់ប្រពន្ធគេប្តីគេទេបានខ្ទើយនោះនៅតែខុសដាច់ការមេបានទៅខ្ទើយមិនអីសល់ចេះរាល់ថ្ងៃមិនក៏ខ្ទើយច្រើនម្លេះកាលមុនវាមិនសូវខ្ទើយហ្នឹងហើយមកពីការមេនោះវាដាច់ញឹកពេកបានខ្ទើយច្រើនពេកហ្នឹងណាញោមហើយទេចឹងក៏ខ្ទើយគេមិនចូលចិត្តមិនចូលចិត្តអត់ទេទេហើយហើយទៅញោមព្រះថាចឹងមែនថាតាមព្រះសុទ្ធណាញោមអញ្ចឹងពេលខ្លះយើងអត់ដឹងទេថ្មញោមញោមអាថ្មអោញោមញាតញោមអោញោមនេះទៅជួបញោមនោះញោមធ្លាប់ជួបខ្លួនឯងប្រកាសទេប្រកាសថាមិនដែលមិនជួបទេអាត្មាទេហោមនុស្សខ្លះពេលដែលជួបស្អប់មនុស្សខ្លះពេលដែលជួបស្រឡាញ់ធ្លាប់ទេញាតញោមមិនលឺមាត់រឿងអីមិនលឺមាត់ញោមធ្លាប់ទេជួបពេលដែលទៅដល់កន្លែងណាមកជួបមនុស្សនោះជួបស្អប់ទៅមកទៅត្រឹសទៅមកស្អប់ហើយនិយាយសើអួតប្រាប់ស្អប់ចរិតគាត់នឹងដូចយ៉ាងម៉េចដូចមិនសូវចូលពេញភ្នែកតែម៉េចហើយអត់ដែរស្គាល់គេសោះជួបគេម្ដងស្អប់គេទៅមកញោមខ្លាប់ទេខ្លាប់ទេខ្លាប់មួយទៀតជួបគេស្រឡាញ់ទៅមកញោមយីអីក៏ប្រកែណាគាត់ដូចរុះរីយ៉ាងម៉េចដូចចង់តែនិយាយរកគាត់បើអត់និយាយរកដូចមិនសក់ដូចចង់តែនិយាយរកខ្លាប់ទេធ្លាប់ថ្មក៏ធ្លាប់ដែរញោមដូចគ្នាញោមទៅកន្លែងខ្លះចង់ទេសហ្មងទៅកន្លែងខ្លះអត់ចង់ទេសទេសរត់ទេសថយទេសក៏ទេសមិនចេញដឹងអាម៉េចញោមដឹងកន្លែងហ្នឹងយ៉ាងម៉េចនោះអត់ត្រូវធៀបយ៉ាងម៉េចបើគិតពីអតីតតាមដឹងកន្លែងហ្នឹងយ៉ាងម៉េច
ទេសក៏អត់ចេញទេសទេសមានក្រុងដាច់បាត់ស្រាប់តែទេសទេសទៅមានហើពេញមុខក្រែលោកទេសទៅដឹងរឿងអីតែក៏ទេសទេសអញ្ចឹងទៅអ្នកគេបើកឡានចិត្តហ្នឹងគេចុចសុភ្លេលាន់ផ្អើលយាយយាយទៅស្មាស្លាប់ចឹងពេលខ្លះទេសទេសអញ្ចឹងទៅយាយណាម្នាក់ក៏ថាអឺមកដែរហឺមកដែរហឺមកដែរពេញមុខក្រែអញ្ចឹងទៅញោមតែពេលខ្លះអារម្មណ៍ថាទេសទេសអត់កើតដឹងរឿងអីអីទៅកន្លែងខ្លះដូចកន្លែងនេះចាប់មេក្រូមកដូចចង់ទេសហ្មងញោមដឹងអីកាន់មេក្រូស្មាកាត់អូបរោះតាំងដើមមកថាស្មាតាទេសទេសហ่ะចាក់កាន់មេក្រូទៅទំនងទេណាអញ្ចឹងមកស្មាតាពេលខ្លះតែយើងប្រើតែញាតក្នុងសង្សារវត្តញាតយើងមានញាត7សណ្ដាននិយាយទួតតាទួតនិយាយបកើតតាបកើតណាម៉ែអើកូនចៅចៅទួតហើយខ្លួនយើងអាហ្នឹង7សណ្ដានណាញោមតែគេមិនមែនឲ្យអនុគ្រោះតែញាត7សណ្ដានទេមេតាមិនមែនឲ្យមានមេតាតែកូនយើងតែចៅយើងតែក្មួយយើងខ្លះស្រឡាញ់ចេះមេតាស្រឡាញ់កូនស្រឡាញ់ចៅចេះមានមេតាតសំសិលចេះមេតាប៉ុន្តែមេតាតកូនចៅឯងក្មួយឯងនេះបើអ្នកដទៃស្អប់ទៅហ្មងដឹងយ៉ាងម៉េចអាហ្នឹងគេមិនមែនថាអ្នកមានមេតាទេណាញោមណាញាតិញោមឮដែរគេមិនមែនថាមេតាអីនៅត្រង់ចំណុចហ្នឹងបានបន្តិចទេហើយយើងគិតមើលចាំតែយើងស្អប់ម្នាក់នោះចៃដន្យម្នាក់ហ្នឹងអតីតកាលពីមុនធ្លាប់ជាឪយើង3ជាតិមុនអីទៅឬធ្លាប់ជាម៉ែយើង3ជាតិមុនយើងមិនដឹងញោមអត់ដឹងទេឥឡូវដូចព្រះអង្គបាញ់មិញអញ្ចឹងរឿងខ្មែរលើកឡើងអ្នកកុលៈបៃតាព្រះអង្គប្រាប់ភិក្ខុទាំងឡាយហើយមុនដែលព្រះអង្គយាងមកដល់សង្ឃសុមេរៈគិរីហ្នឹងតាមរាភិក្ខុទាំងឡាយហេតុការមិនស្រួលកើតឡើងកុំខាត់គាត់អីព្រះអង្គដឹងហើយដឹងថាពេលណាជួបញោមព្រះអង្គកើតពីធ្លាប់កើត500ជាតិមុននោះជាញោមព្រះអង្គប្រកាសជានឹងមកអោបប្របាទព្រះអង្គហើយតែដែលមានឧបាសនីស័យដងគ្នាអញ្ចឹងឆក់គ្នាអញ្ចឹងញាតិញោមអញ្ចឹងបានញាតិញោមធ្លាប់មានគូសកអីធ្លាប់ជាប្តីជាប្រពន្ធគ្នាអីធ្លាប់ហ៎ណាលោកយាយកើតមានដល់លោកយាយនេះមកស្ដីក៏មិនយកមើលទៅដូចមិនតំណងស្រឡាញ់ញោមនេះមកស្ដីក៏មិនយកសួរនោះដូចមានដូចស្អាតក៏មិនយកអានេះមកដូចកុំយកមើលដូចត្រូវធៀបនេះមកដូចមិនយកដល់មកនេះម៉ែឪអត់ចូលចិត្តឯងចូលចិត្តយកបាទធ្លាប់មានណាញាតិញោមហ្នឹងអូចេះតែមានអញ្ចឹងឯងហេតុអីថាមកអំពីនិស័យពីមុនវាមានកម្មដែលប្រព្រឹត្តអំពើបន់ឬបាបហ្នឹងជាមួយគ្នាឥឡូវមើលនេះដំណើររឿងអ្នកកុលៈបៃតាអោបប្របាទព្រះសម្មាសម្ពុទ្ធហើយពោថាលោកកូនមិនក៏មិនមករយញោមញោមនឹកលោកកូនណាស់អត់តែជួបសោះថានឹកញោមគេមើលញាតិញោមអត់តែជួបសោះឲ្យពោថានឹកញោមគេមើលញោមនឹកលោកកូនណាស់លោកកូនអត់មាននឹកញោមហាក់បីដូចជាមេកោរត់ទៅរកកូនកូនអញ្ចឹងក្នុងគណៈហ្នឹងណាក្នុងកម្ពីលោកបច្ចៈអញ្ចឹងហាក់បីដូចជាមេកោរត់ទៅរកកូនកូនដូច្នោះការរត់ទៅរកដោយសេចក្តីស្រឡាញ់កូនកូនយ៉ាងណាអ្នកកុលៈបៃតាអ្នកកុលៈមេតារត់ទៅរកព្រះសម្មាសម្ពុទ្ធដូចគ្នាយ៉ាងឯងញោមតាំងសំដែងធម៌ឲ្យស្ដាប់ធម៌ក៏ស្ដាប់ធម៌ជាមួយនឹងប្តីប្រពន្ធពីរអ្នកគ្នាគាត់នឹងស្ដាប់ហើយសម្ដេចសោតាបានសម្ដេចសោតាហើយថ្វាយខ្លួនជាឧបាសិកាដល់ឧបាសិកាដល់ឧបាសកមានប្រពន្ធមានបធរមានប្រសង្ឃជាទីពឹងបាននៅគិតព្រះរតនត្រ័យនៅគៀកព្រះរតនត្រ័យ
បំរើព្រះភិក្ខុសង្ឃរហូតដល់តែគ្រាមួយគាត់អ្នកពលៈបិតាគាត់មានវ័យចាស់តាមគម្ពីរថាចាស់ហើយបែបចាស់លោកអាចារ្យមិនដឹងញោមថាគម្ពីរថាចាស់មិនដឹងចាស់ម៉ានបើឧទាហរណ៍លោកអាចារ្យអញ្ចឹងចុះនឹងចាស់ហើយចាស់ហើយគាត់ចូលទៅតែម្នាក់គាត់ទេអ្នកពលៈបិតាហ្នឹងគាត់ចូលទៅម្នាក់គាត់ចូលទៅរកព្រះសម្មាសម្ពុទ្ធថ្វាយបង្គំបោះពេតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គហាក់បីដូចជាចាស់ត្រុតត្រោមទៅហើយព្រះអង្គសេចក្តីរស័ព្ទរសាល់3យ៉ាងតែងតែកើតមានលើខ្ញុំព្រះអង្គជានិច្ចទី1គឺកើតដោយការរស័ព្ទរសាល់គឺចាស់ទី2សេចក្តីរស័ព្ទរសាល់គឺការឈឺទី3គឺការស្លាប់នឹងមានមកដល់នៅពេលខាងមុខបាទពេតព្រះអង្គដល់ចម្រើនសូមព្រះអង្គព្រះមេត្តាសម្ដែងធម៌ណាទុកដើម្បីឲ្យខ្ញុំព្រះអង្គបានពិចារណាទៅក្នុងកាលអនាគតផងព្រោះអីព្រះអង្គមិននៅគង់តែមកកន្លែងទេត្រូវអនុគ្រោះប្រោះសត្វក្នុងជនបទក្នុងរដ្ឋក្នុងប្រទេសផ្សេងផ្សេងតទៅទៀតចឹងមុនព្រះអង្គយាងចេញចាកអំពីទីនេះទៅសូមព្រះអង្គសម្ដែងធម៌ណាដើម្បីអនុគ្រោះដល់ខ្ញុំព្រះអង្គស្ដាប់បានផងញាតិញោមអើយអ្នកលឺត្រង់នេះកំសត់ណាលោកចាមែននេះកំសត់ណាយើងការចាស់ចឹងកំសត់ណាណាកំសត់ណាញោមមើលរស័ព្ទរសាល់3យ៉ាងកំពុងតែកើតមានឥឡូវញោមចឹងដែររស័ព្ទរសាល់3យ៉ាងកើតមានដល់ញោមមែនទេញោមព្រមហ្នឹងត្រូវម្ដាយមីងផិនពុទ្ធីណាហ្នឹងឥឡូវយើងមើលរស័ព្ទរសាល់3យ៉ាងហ្នឹងកើតមានឥឡូវកើតដល់ញោមនៅអត់ហ៊ានលឺមាត់ហ្នឹងវាថាស្រួលហ្នឹងទី1កើតដល់ញោមនៅជារីចាស់កើតដល់ញោមនៅដល់ហើយជាកូនមិនតាន់ដែរឈឺឥឡូវឈឺហើយឈឺនៅឈឺហើយជាកេះមិនដែរឈឺឈឺនៅឈឺហើយសក់មិនដែរស្កូវស្កូវនៅស្កូវហើយថ្មីមិនដែរបាក់បាក់នៅបាក់ហើយឃើញសក់ខ្មៅខ្មៅហ្នឹងហើយសោះណាមសក់ឯនោះបើអត់ដល់ពេលកំឡាំងមិនដែរខ្សោយឥឡូវខ្សោយនៅបើចេញសញ្ញាមកដូច្នេះគឺសេចក្តីរស័ព្ទរសាល់រូបកាយចាប់ផ្ដើមមកដល់ហើយណាញោមណាសេចក្តីរស័ព្ទរសាល់គឺសំដៅលើការតានតឹងក្នុងចិត្តថាអាត្មាឯងនឹងប្រកាសជានឹងប្រកាសជាទៅថ្ងៃណាមួយមិនខានណាញោមណាអ្នកទូលកោកណាយើងប្រកាសជាទៅថ្ងៃណាមួយមិនខានឥឡូវនេះចេញសញ្ញាទៅបដាឥឡូវចាំទុកញោមណាសក់ស្កូវញោមណាស្បែកជ្រួញញោមណាថ្មិញបាក់ញោមណាឈឺក្បាលជាកងញោមណាឈឺជាកេះចេញសញ្ញាងាប់បែញោមនឹងសញ្ញាងាប់បែញោមណានឹងផ្ដាំគ្នាហើយកូនណាម៉ែចេញសញ្ញានឹងបដាហើយណាកូនអត់មានបាននឹងស្ដីកូនឯងរាល់ថ្ងៃទេកុំធ្វើឲ្យម៉ែបបាក់ចិត្តពេកឥឡូវម៉ែចេញសញ្ញាងាប់ហើយលោកប៉ាឡោគេផ្ដាំមកអញ្ចឹងម៉ែចេញសញ្ញាងាប់ហើយអញ្ចឹងសញ្ញានេះគេហៅថាសញ្ញារស័ព្ទរសាល់គឺចាស់មួយទៀតសញ្ញាមួយទៀតគឺឈឺចេញសញ្ញានោះឈឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតបនឹងអ្នកកុលៈបិតាខបដីថាមនាលឧបាសកអ្នកព្រះអង្គសម្ដែងអញ្ចឹងណាញោមនៅលើលោកនេះទោះបីជាមានវិញ្ញាណក្តីមិនមានវិញ្ញាណក្តីតែងតែជួបប្រទះនៅការវិនិច្ឆ័យប្រត់ដោយគ្នាមនុស្សសត្វក្នុងលោកនេះមិនមានបុគ្គលណាមួយអះអាងថាខ្ញុំមិនមានរោគឡើយព្រះអង្គសម្ដែងអញ្ចឹងញោមញាតិញោមអីដូចដល់ម៉ោងចប់ទេហ៎
ព្រះអង្គសំដែងអញ្ចឹងឯងណាឥឡូវយើងគិតមើលនៅលើលោកនេះមានវិញ្ញាណក៏ដោយមិនមានវិញ្ញាណក៏ដោយស្អីខ្លះមានវិញ្ញាណញោមមនុស្សមានទេមានគោមានទេមានជ្រូកមានទេរបស់ហ្នឹងគេហៅថារបស់ដែលមានវិញ្ញាណចុះរបស់ណាគ្មានវិញ្ញាណតុនេះមានវិញ្ញាណទេមញ៉េនេះមានវិញ្ញាណទេតើរបស់ទាំងអស់ក្នុងផ្ទះដែលតែនឹងមានវិញ្ញាណទេអត់របស់មានក៏ដោយមិនមានក៏ដោយចង់ក្រោយវិញនេះទាំងអស់នេះញោមញោមអើយយល់អត់ណោតលស្អាតនៅខាងណោលើតុខ្ញុំឃើញតលស្អាតស្អាតណាស់មើលទៅគួរជាទីពេញចិត្តគួរជាទីរីករាយខ្មាស់ក៏ឃើញស្អាតចឹងដែរប៉ិនរបស់នេះវាអត់មានវិញ្ញាណទេតែវាវិញនេះដែរឬក៏អត់វិញនេះប្រកាសជាវិញនេះក្នុងឆ្នាំណាមួយ100ឆ្នាំមិនដឹង10ឆ្នាំមិនដឹង20ឆ្នាំមិនដឹងយើងឃើញអាគារគេ4 10 20ជាន់30 40ជាន់ទីថ្មនេះធំធំណាបែបជាប់រាប់ម៉ឺនឆ្នាំអត់ទេរាប់ម៉ឺនក៏ដោយក៏គង់តែវិញនេះនៅក្នុងឆ្នាំណាមួយមិនខានមែនទេញោមចាស់ឥឡូវវិលមកយើងអ្នកមានវិញ្ញាណវិញញោមមានវិញ្ញាណអាត្មាមានវិញ្ញាណជ្រូកមានវិញ្ញាណមន់មានវិញ្ញាណតើអ្នកដែលមានវិញ្ញាណទាំងអស់នោះនឹងវិញនេះក្នុងថ្ងៃណាមួយមិនខានមែនទេនឹងវិញនេះដូចគ្នាយើងនឹងស្លាប់ដូចគ្នាហើយព្រះអង្គសម្ដែងថាទោះបីជាមានមនុស្សសត្វកើតក្នុងលោកនេះដែលសម្គាល់ថាខ្លួននឹងមិនមានរោគមិនមានឡើយឃើញទេមនុស្សគ្រប់គ្នាត្រូវតែមនុស្សប្រឈមមុខនឹងរោគគ្រប់គ្នាណែញោមចឹងណាក៏មានរោគចាក់ខករោគកោរោគកើតក្នុងភ្នែកសោតៈរោគកោរោគកើតក្នុងដូចជាឃានអ្នករោគកោរោគកើតក្នុងច្រមុះឃើញទេញោមជីវហារោគកោរោគកើតនៅក្នុងដែរមិនរោគកោឬរោគកោរោគកើតនៅកោមែនទេណាញោមបាទចាក់ខករោគកោរោគកើតក្នុងភ្នែករូបមនុស្សមិនរោគកោទេចិត្តកើតមានទាំងអស់រោគក្នុងភ្នែករោគក្នុងដូចជារោគក្នុងប្រមាទក្នុងពោះវាតើមានទេញោមមានទេមានអង្គុយនៅសក់សក់អញ្ចឹងទេបើឃើញស្រួលអញ្ចឹងទេបើជឿសាក់យកឲ្យពេទ្យប៉ណិតមកបំខូចកន្លែងណាខ្លះឥឡូវណាស់ញោមណោខ្មែរអញ្ចឹងដែរបើជឿសាក់ឲ្យពេទ្យប៉ណិតមកឃើញផាត់ផាត់ទលិចលិចហឺហឺអញ្ចឹងទេប៉ុន្តែឲ្យពេទ្យប៉ណិតបំថាឡើងជាតិអាស៊ីតអីលើសខ្លាញ់អីឡើយឬក៏ខូចកាពះខូចអីអញ្ចឹងមនុស្សណាក៏ដោយដែលថាមិនជឿមិនមានឡើយណាស់ញោមណាបើបើយល់ល្អដូចអ្នកកូលេបីដែរអញ្ចឹងឯងព្រះអង្គឯងខ្ញុំព្រះអង្គដូចមានការរសាប់រសាល់3យ៉ាងនឹងកើតមានទី1ចាស់ទី2ឈឺទី3ស្លាប់ចឹងសូមព្រះអង្គសម្ដែងធម៌ណាទុកឲ្យខ្ញុំព្រះអង្គស្ដាប់ផងដើម្បីបានអប់រំទូលមានកាយវាចាចិត្តរបស់ខ្ញុំព្រះអង្គនេះគឺជាគតិរបស់បុគ្គលដែលគេអ្នកស្វែងរកបុណ្យចេះទេខ្ញុំជាដំណើរដ៏ល្អរបស់ព្រះអរិយបុគ្គលគាត់បានសោតតាដែរតាគាត់ដឹងថានឹងវិនិច្ឆ័យដោយការរសាប់រសាល់3យ៉ាងនេះមិនខានតែយើងអត់ទេយើងមិនសូវខ្វល់ទេទៅវត្តទេយាយទៅអីទៅ45នោះចាំ60ចាំទៅវត្ត45ទៅទៅអីនៅក្មេងលោកហ៎គេនេះញ៉ោទៅវត្តទេអ្នកហេទៅអីទៅមហានោះសក់មិនទាន់ស្កូវផងវត្តស្អីគេសក់មិនទាន់ស្កូវផងណែទៅវត្តទេអ្នកទៅមួយទេកូននៅឲ្យញោកអាញាណាស់ទៅវត្តកើតទេដឹងថ្ងៃណាកើតទេញោញោមើលចាំឲ្យកើតដឹងថ្ងៃណាកើតទេងាយកើតទេញោមបើចាំឲ្យកើតត្មងឲ្យថាឲ្យដាច់ស្រឡះត្មងអាលទៅវត្តតើអាយុណោះដឹងថ្ងៃណាស្រឡះទេឥឡូវនៅក្មេងចាំមានចាំទៅបន់ទៅទៀនអីចាំមានណា
មើលមានផ្ទះថ្មអីធំធំមុនលោកមកទេទៅផ្ទះអីចឹងទៅដូចសបាតើលាមានឯងតែចាំទៅវត្តអត់ទៀតមានផ្ទះមួយមិនតាន់គ្រប់ផងកូនគេធំធំមកបានឯងកូនបានផ្ទះ4 10កន្លែងទៀតបានគ្រប់ទៅវត្តស្រួលតែបានច្រើនពេកក៏អត់តាន់នឹកឃើញនៅគ្រប់ទេណាញោមនៅខ្វះចឹងឲ្យចាំថ្ងៃណាគ្រប់ខ្មាមិនជឿទេតែញោមណោះបើចង់ឲ្យគ្រប់មានតែឈប់ចង់គ្រប់ហើយតែបើតានៅតែចង់អត់តាន់គ្រប់ដកសកាមន់ងឹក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 នៅចង់បានទៀតណាញោមមែនទេមែនទេតែចិត្តដាច់ចង់ហ្នឹងអូចង់បាននេះទៀតងាប់បដោយតាមម្លាក់ក្នុងកតិលោកហ្នឹងញោមគាត់ហ្នឹងគាត់ដេកក៏សម័យគាត់ដើរក៏សម័យគាត់អង្គុយក៏សម័យតាហ្នឹងអញ្ចឹងគាត់មុនដេកគាត់បួងសួងឲ្យវត្ថុស័ក្តិសិទ្ធិក្នុងលោកដែរសូមឲ្យខ្ញុំដេកទៅទៅសពឃើញអាណាគេឲ្យកំណត់មកគាត់មិនឲ្យខាតទេគាត់ចង់បានទៅសពទៀតមិនឲ្យខាតទេញោមតោះអានឹងចង់បានតាំងនឹងដើរទៅដើរមកក៏ចង់មានអាយុសពក៏អត់ឲ្យខាតទៀតញោមអត់មានគិតចឹងណាអត់ទេអីមានខ្លះគិតតែអោព្រះអង្គថ្ងៃសុំមក3លេខមកដាក់អផ្លឹងដំងបានត្រូវកតុយលេខអាធំធ្វើបន់ម្ដងទីឃើញទេញោមតែគាត់នឹងសុំអាយុសពអត់ឲ្យខាតទេដល់ដេកទឹកតាយុបយុសពមែនញោមដូចមានអាណាម្នាក់មកបយោសពសួរតែឯងចង់បានកំណប់ទេតានឹងឆ្លើយក្នុងយសក់ចង់ហ៊ីមចង់អាម៉េចមានអាណាមិនចង់អាឥឡូវបើចង់បានព្រលឹមឡើងភ្ញាក់ពីដំណេកនឹងដើរទៅលិចទៅត្រង់ទៅគេឲ្យកំណប់ទេតានេះរូតព្រលឹមឡើងភ្ញាក់ដោះក្មេងលុបមុខលុបមាត់អីដើរទៅទិសខាងលិចមែនដូចយសក់មែនញោមដើរទៅដល់វាលមួយចេញពីវាលហិចដល់ព្រៃគេកំពុងឆ្ការព្រៃបរោះម្នាក់កពោឆ្ការនៅនឹងក៏ស្រែកសួរតាអើយតាអញ្ជើញតាណាតាខ្ញុំមកនេះមករកំណប់ព្រោះយោសពយកបិញគេប្រាប់តាឲ្យមកទិសខាងលិចឥឡូវមកនេះមករកំណប់ហើយទៅរកដល់ណាទៅហេមិនដឹងទេដឹងតែទិសខាងលិចចេះតែមកអើឥឡូវតាមិនបាច់ជើញទៅទៀតទេឥឡូវបើចង់បានកំណប់ខ្ញុំឲ្យដីនេះតែម្ដងយកដីទេហីថាដីហ្នឹងឯងថ្លៃនោះណាំយកដីបើបានឲ្យដីមិនល្អអើឥឡូវឲ្យដីខ្ញុំឲ្យដីហ្នឹងអើឥឡូវក្មួយឯងឲ្យដីនោះឲ្យប្រមាណម៉ែត្របដោយប្រមាណទៅតឹងប្រមាណឥឡូវដីខ្ញុំច្រើនណាស់ខ្ញុំវាស់ក្បាល100ម៉ែត្របដោយអត់គិតទេអ៊ំឯងដើរដល់ណាស់ខ្ញុំឲ្យដល់ហ្នឹងសិនរបស់ខ្ញុំទាំងអស់ទេអញ្ចឹងគេវាស់ក្បាលដីហើយញោមអញ្ចឹងគេដើរឲ្យដើរបដោយទៅដល់ណាដើរធម្មានដល់ធម្មានយកធម្មណឹងអត់មានគិតទេអូគាត់នោះចាំអញដើរទៅអញរត់មកមួយថ្ងៃនោះបានច្រើនគីឡូមកបដោយគេឲ្យយើងដើរប៉ុន្តែយើងចង់រត់ព្រោះដើរខ្លាចដល់ល្ងាចទៅវាអត់បានច្រើនណាញោមហើយគេសន្យាតាធ្វើយ៉ាងម៉េចឲ្យមកវិញដល់កន្លែងហ្នឹងមុនថ្ងៃលិចបានខ្ញុំឲ្យបើមកដល់ថ្ងៃលិចហើយខ្ញុំលែងឲ្យដីហ្នឹងរបស់ខ្ញុំវិញតានេះគិតទៅព្រលឹមឡើងសោះចាំមើលដល់ល្ងាចមិនមែនបានតិចគីឡូទេអញរត់ដែរវាស់ក្បាលដីហើយរត់យកទៅហ្មងញោមរត់រត់បានចម្ងាយ40គីឡូដែរនេះបាន40ហ៎ថ្ងៃជិតលេខល្មមញោមបាន40គីឡូជិតលេខហ៎អញ្ចឹងគិតហ៎បានហ៎អញក្បាល100បដោយ40គីឡូប៉ណ្ណឹងបានហ៎ដីប៉ណ្ណឹងល្មមហ៎ញោមល្មមហ៎ដែរបដោយក្បាល100បដោយ40គីឡូល្មមញោមអញ្ចឹងដល់ពេលគាត់គិតហ៎គេប្រាប់ឯងតា
ទៅវិញត្រឡប់មកវិញឲ្យថ្ងៃមិនទាន់លិចឲ្យមកដល់កន្លែងដើមបើអត់មកដល់ទេដីនឹងអត់បានអញដល់រូតត្រឡប់ទៅវិញបើមិនចឹងអត់បានដីរត់មកវិញយរត់មើលថ្ងៃរត់មើលថ្ងៃរត់មើលថ្ងៃអូទៅមិនរួចទេអាបាយក៏អត់អាទឹកក៏អត់តាំងព្រឹកមកដាច់ខ្យល់ឲ្យពេលរត់ណានិយាយដល់តែយល់ឲ្យដាច់ខ្យល់ពេលរត់ណារត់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 ខ្យល់ដាច់ផឹងរត់ទៅដាច់ទាំងខ្យល់ទៅដួលខ្វល់អាហ្នឹងគេហៅថារត់ដាច់ខ្យល់មានបានទេញោមបានទេអាហ្នឹងបានស្មាតមនុស្សចង់បានតែដាច់ខ្យល់ចឹងហ៎ដល់ដាច់ខ្យល់ប៉ិតចឹងនៅតែចង់បានទៀតរហូតដាច់ខ្យល់លែងលែងត្រូវការចឹងឲ្យចាំគ្រប់មិនដឹងថ្ងៃណាគ្រប់ទេណាញោមណាញោមញោមឮនៅដឹងថ្ងៃណាគ្រប់ទេបើឲ្យចាំគ្រប់ហ្មងគ្រប់ទេចឹងមានតែដូចអ្នកកុលបិតាកាប៉ដេទៅសួរព្រះព្រះអង្គសំដែងធម៌ណាល្អដើម្បីខ្ញុំព្រះអង្គបដិបត្តិផងព្រោះអីឥឡូវនេះខ្ញុំព្រះអង្គមានការរសាប់រសាល់ដោយរោគ3យ៉ាងទី1ចាក់ទី2ឈឺទី3ងប់និងពិតមកដល់ខាងមុខនេះចឹងសូមព្រះអង្គសំដែងធម៌ខ្ញុំព្រះអង្គបានស្ដាប់ដើម្បីការបដិបត្តិខ្លួនឯងផងអញ្ចឹងទៅសួរអញ្ចឹងខ្ញុំយើងចឹងដែរឥឡូវនេះបើមានរោគ3ហ្នឹងនឹងកើតមានឡើងសូមឲ្យរកបុណ្យឲ្យបានច្រើនផងណាញោមណាណាញោមណាសគួរຕົកណាបើសគួរຕົកព្រោះលោកងាប់មកអត់មានប្រាប់យើងប្រមាណទេលោកងាប់នេះមិនដឹងមកស្អែកខានស្អែកឆ្នាំក្រោយ10ឆ្នាំទៀត5ឆ្នាំទៀត20ឆ្នាំទៀតវាមកវាអត់មានប្រាប់យើងទេលោកងាប់ដែរមកប្រាប់យើងហ៎អត់ប្រាប់ទេសុំឲ្យញោមរកសគួរຕົកឲ្យហើយអនុមោទនីចាប់ហើយហត់ណាមកទៅតកែវទៀតណាញោមណាប៉ណ្ណឹងចាស់បើការសំដែងធរក្នុងប្រវត្តិអ្នកកុលៈបៃតាកហបតីឧបាសកទី10ក្នុងសាសនាសន្តមត្ថាស្លេះប៉ណេះនឹងទៅបន្តនៅក្រែខាងក្រោយទៀតណាញោមមានចំណុចលើសលោះខ្វះខាតណាសុំញាតញោមអភ័យទោសដែលក្តីអនុគ្រោះមុននឹងបញ្ចប់ធរសូមលើកបុណ្យកុសលបានមានទិសជូនដល់លោកបាសិកាសារ៉ាំដែលបានធ្វើកាលកិរិយាគ្រប់7ថ្ងៃហើយសូមបានមគ្គផលកុសលនេះជូនដល់លោកបាសិការួចចាកពីទីដ៏ថោកទាបទៅកាន់សុគតិភពសោយសម្បត្តិទិព្វដ៏ថ្លៃថ្លាពុះពោះម្យ៉ាងទៀតប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅទីនេះអ្នកស្ដាប់តាមបណ្ដាស្ថានីយ៍វិទ្យុគ្រប់របស់ស្ថានីយ៍វិទ្យុដែលផ្សាយសម្លេងនតិអប់រំជីវិតតាមកលោពុទ្ធសាសនាសម្បានជាប្រយោជន៍សម្បានជាបញ្ញាទីបំផុតនៃជាតិសំរួលចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេលអ្នកសមតាធរទេសនាសំដែងខ្ញុំពីប្រវត្តិរបស់អ្នកកលៈបៃតាខបដីឧបាសកសនមត្ថាស្លេះបណេះសិនអេវាំងហើយតែព្រះគុណចេញឆ្លាំងឆ្លៀតណាធម៌ណាចង់អៀតចេញកាយឆ្នៃវេញបញ្ញា
ตนใจกงสดับบานตีรวงสังทองดอสันดานดามใบแนงละงงกงสดับบาตามรูงสังทนี้
នៅតែសាវៈងព្រះព្រះកវីទេសនាធម្មីมันแม่นสาวังองอายนาคือแปรงกังรณาเป็นทำไมทำไมបាញ់ចប់អេវ៉ាងសង្ខេបខ្លីជើងខ្ញុំប្រងស្រីស្ដាយណាมันตอนอ่องจัดนั่งสัจทอจองคอดอ่องวอมันក្រែងនឿយព្រះកាយព្រាំងកង់រណាសូមសាធុងកាប៉ុនសាសនាសំដានជាប្រយោជន៍សំដានជាបញ្ញាទីបំផុតនៃជាតិសំរួលចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីអ្នកផលអនុមោទនីអយ៉ាងសង្ឃពេអ្នកសមតាធរទេសនាសំដែងខ្ញុំពីប្រវត្តិរបស់អ្នកកលៈបៃតាខបដីឧបាសកសន្មតថាស្លេះបណេះសិនអេវាំងហើយតែព្រះគុណចេញឆ្លាំងឆ្លៀតណាធនណាចង់អៀតចេញកាយឆ្នៃវេញញែងអើយច្បាំងអង្គសង្ស័យ
បញ្ញាទុនខ្ចីគង់ស្ដាប់បានពីរួងសាច់ចដផ្លែផ្លែញយពីរួងប៉ុនពេញក្រុមសន្តានដើម្បីអ្នកតាមរួងសាញ់ចោតែមប្រៀបគ្មាននាកាសំដាច់ព្រះប្រប្រទានព្រះធម៌សត្វដល់នឹងពីរាប់មើលសែនលានប្រទានដល់ព្រះធម៌នាំសត្វសពសង្កលនោះបានមាំងផលឆ្នាំនេះ
នៅតែសាវៈព្រាំងព្រាំងកវីទេសនាធម្មាมันแม่นสาวแวงอองอายนาคือเปรียงกังรณาติ่งทำไมបាញ់ចប់អេវ៉ាំងសង្ខេបខ្លីជើងខ្ញុំប្រុងស្រីស្ដាយណាស់มันตอนอ่องจัดนั่งสัจทอจังคอดอ่องบอมันក្រែងនឿយព្រះកាយព្រាំងកង់រណាសូមសាធុងកាប៉ុនឆ្នាំនេះនេះនៅតែសាវៈព្រាំងព្រាំងកវីទេសនាធម្មាมันแม่นสาวแวงอ่องอายนาคือเปรียงกังรณาติ่งทำไมបាញ់ចប់អេវ៉ាំងសង្
ជើងខ្ញុំប្រុងស្រីស្ដាយនឹងណាមិនតន់អង្គចិត្តនឹងសាច់ធំចង់គាត់អង្គវមិនហ៊ានថាក្រែងនឿយព្រះកាយព្រាំងកង់រណាសូមសាទុងកាมันเฮียนทาไกลเนื้อยแปรกายแปรงกังระนาสงสาทุ่งกาสงสารทุ่งกา